ប្រិមត្តប្រកាសច្បាស់ជ្រាបរួចមកហើយពីចំណងស្នេហារវាងកញ្ញាសូវិសាជាមួយនឹងលោកថូមីដែលគ្រីកន្លងមកអ្នកទាំងពីរបានបង្ហាញពីភាពផ្អែមល្ហែមយ៉ាងស្អិតរមួតដល់មហាជនក៏ដូចជាអ្នកគ្រប់គ្រងរបស់ខ្លួនរហូតមានការជូនជាកាដូដ៏មានតម្លៃដូចជារថយន្តលុយស៊ីម៉ាក NX 200ហើយអ្នកទាំងពីរថែមទាំងបានឡើងគេហដ្ឋានថ្មីដែលទើបតែទិញដោយកម្លាំងញើសឈាមរបស់អ្នកទាំងពីរទៀតផង តារាចម្រៀងស្រីកញ្ញាសុវិសានិងលោកថូមីបានសម្រេចចិត្តចូលរួមជប់ពាក្យហើយដើម្បីឲ្យចំណងស្នេហ៍របស់អ្នកទាំងពីរកាន់តែមានភាពផ្អែមល្ហែមនិងរឹងមាំលើសមួយកម្រិតទៀតក្រោយពីបានស្រឡាញ់គ្នាអស់រយៈពេលជាច្រើនឆ្នាំជាមួយគ្នានេះដែរក្រោយពីពិធីជប់ពាក្យរបស់អ្នកទាំងពីរបានបញ្ចប់ទៅដោយរលូនមិនទាន់បានប្រមាណថ្ងៃស្រួលផងលោកថូមីក៏បាននាំគូដណ្ដឹងរួមជាមួយក្រុមគ្រួសារមកដើរកម្សាន្ត ដីរបស់ខ្លួនដែលមានទំហំដល់ទៅ10ហិកតាសម្រាប់ដាំដំណាំហូបផ្លែនិងទុកទៅកំសាន្តដែលមានទីតាំងស្ថិតក្នុងស្រុកថ្ពងព្រំប្រទល់ខេត្តកណ្ដាលនិងខេត្តកំពង់ឆ្នាំងក្នុងនោះដែរលោកធំមីក៏បានមានការលើកឡើងផងដែរថាពេលទំនេរពីការងារឆ្លៀតមកមើលដីចំការក្រែងបានប្រាក់ចំណេញខ្លះទុកចិញ្ចឹមកូនស្រីប៉ាក្មេកម៉ាក់ក្មេកខ្ញុំខំដើម្បីកូនក្រមុំគេ